អ្នកនាងសែងសុខឹមបានគូស្នែថ្មីបញ្ឈឺនីជើមហើយថាឲ្យធ្ងន់ធ្ងរនិងមិនត្រូវការបបរទៅណាមានញីនិងដោយសັດចកែបងប្អូនជាទីគោរពរាប់អានពពាន់ជាមួយនឹងរឿងដែលគួរឲ្យចាប់អារម្មណ៍មួយរយៈចុងក្រោយនេះអ្នកនាងសែងសុខឹមក្រ ாய் ពេលដែលមានគូស្នែថ្មីហើយនាងក៏បានបញ្ឈឺចិត្តនីជើមយ៉ាងចាស់ដៃតែម្ដងជាពិសេសនៅពេលសម្ដីនិងសម្ណេដល់ចាក់ដោតគួរឲ្យចាប់អារម្មណ៍ដោយនាងបានលើកឡើងចំៗ ពិភពថាក្រៅពីដែលនាងបានបារម្ភម្នាក់មកស្អំបេះដូងនឹងក៏ដោយជាគំដរនាងសេតនៅក្នុងមួយរយៈចុងក្រោយបងប្អូនប្រកាសជាបានជ្រៀមពែព័ន្ធជាមួយនឹងនាងនាងសេនសុខិមដែលត្រូវបានគេស្គាល់ថាជាតារាសម្ដែងស្រីដ៏មានប្រជាប្រិយភាពនឹងធ្លាប់ជាសងសារបស់តារាចម្រៀងនីជឹមស្រាប់តែនៅក្នុងពេលថ្មីថ្មីនេះនាងបានបញ្ហាបារម្ភម្នាក់ដោយនាងបានលើកឡើងថានាងមិនត្រូវការអ្នកមានទ្រព្យសម្បត្តិអ្នកចម្រៀងឬក៏អ្នកល្បីអីទេ ប៉ុន្តែសំត្រឹមតែនាងត្រូវការតែអ្នកដែលមើលថែនាងពិតប្រាកដហើយនៅក្នុងជីវិតប្រកបដោយមានន័យនៅក្នុងនោះផងដែរសំត្រឹមតែជាប្រនាងដែលល្អសម្រាប់មនុស្សដែលខ្វល់ស្រឡាញ់តែប៉ុណ្ណោះការបញ្ញាញឹងមិនត្រឹមតែប៉ុណ្ណោះនាងក៏បានលើកឡើងនៅក្នុងសារដ៏មានអត្ថន័យមួយពាក់ព័ន្ធជាមួយនឹងបរិបទដែលនាងជ្រើសរើសគឺត្រូវការតែបរិបទទឹងមិនត្រូវការ បុររដែលមានងីច្រើនដោយសัตว์ឆ្កែជាដើមនោះករណីកដែលការលើកឡើងរបស់អ្នកនាងសេងសុខិមនេះបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងរហូតដល់មានការយល់ថាទំនងអ្នកនាងបានបញ្ឈឺចិត្តចំពោះនាយជើមនៅក្នុងនោះផងដែរដោយអ្នកនាងបានលើកឡើងថាដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀត អ្នកមីម៉ាយសេងសុខឹមបាននិយាយទៀតថាខ្ញុំស្រឡាញ់អ្នកធម្មតាធម្មតាតែខ្ញុំដូចជាព្រះនាងអីអញ្ចឹងខ្ញុំខំធ្វើប៉ុនសូមឲ្យផ្សងជួបតែមនុស្សប្រុសល្អល្អកុំឲ្យជួបប្រុសសណ្ដានសัตว์ឆ្កែមានតែញីគ្រប់ទឹះនោះតាមរយៈការលើកឡើងរបស់អ្នកនាងសេងសុខឹមនេះគឺធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមមួយចំនួនលើកឡើងថាទំនងជាអ្នកនាងចង់បញ្ឈឺចិត្តចំពោះនារីជើម នៅក្នុងនោះផងដែរបើយងទៅតាមការលើកឡើងបែបនេះមហាជនជាច្រើនប្រកាសជាបានភ្ញាក់ឈឺចាប់នៅក្នុងអំឡុងឆ្នាំ2022កន្លងទៅអ្នកមេម៉ាយកូនមួយរូបស្រន់អ្នកនាងសេងសុខឹមបានទម្លាយការបែកបាក់រឿងស្នេហាជាមួយនឹងអតីតសង្សារវ័យក្មេងនាយជើមដែលបងក៏មានការផ្ញើផ្អល់ដល់អ្នកគាំទ្រនិងអ្នកប្រាស្រ័យបណ្ដាញសង្គមយ៉ាងណាមិញក្រៅពីដែលឃើញដំណឹងនៃការបែកបាក់នេះគឺឃើញថាអ្នកនាងសេងសុខឹមតាំងតែទម្លាយសារចាញ់ពីចិត្តជាបន្តបន្ទាប់ ថានាងពិតជានឹករលឹកអតីតកាលប៉ុន្តែយ៉ាងណាក្ដីស្រីស្អាតកូនមួយអ្នកមេម៉ាយសាច់សអខ្ចីញញនាងនាងសេងសុខឹមអំឡុងពេលដែលបែកបាក់ស្នេហាជាមួយនឹងនាយជើមចិត្តមួយឆ្នាំនេះនាងក៏ធ្លាប់បានបង្ហើប អំពីតំណាក់តំណងស្នេហាជាមួយនឹងបរិភរមឝឡើងវិញហើយអ្វីដែលកាន់ទៅគួរចាប់អារម្មណ៍ទៅនោះអ្នកនាងសេងសុខីមបានទម្លាយដំណឹងតំណាក់តំណងស្នេហាថ្មីជាមួយនឹងបរិភរសង្ហាមឝស្ថិតនៅក្នុងលក្ខណៈស្និទ្ធស្នាលគ្នាខ្លាំងបំផុតភ្ជាប់ជាមួយនឹងរូបភាពនិងខ្លឹមសារនឹងក៏ដោយជាការបន្លួយខ្លឹមសារអមដោយពាក្យសំដីប៉ែមលហែមសេងសុខីមនាងបានបញ្ជាក់ថាក្តីស្រឡាញ់នឹងទង្វើពិតដែលផ្ដល់ឲ្យអូននេះពេកកន្លងមក រៀបបានដោយជាត្រូវស្នោតរង្វាន់ทองមិនចាំបាច់ស្រឡាញ់អ្នកមានហើយសូតាមដែលអ្នកដតី5ត្រឹមជាមនុស្សប្រធម្មតាម្នាក់អាចធ្វើឲនខ្លាយទៅជាស្រីពិសេសនិងមានលំลายកណ្ដៃខិតខំតស៊ូទៅមុខរហូតសំក្ដីស្រឡាញ់បែបនេះទៅរហូត អ្នកមេម៉ាយកូនមួយសេងសុខីមនាងបានសរសេរបង្ហប់បន្ថែមថានាងស្រឡាញ់តែអ្នកធម្មតាធម្មតាទេតែខ្ញុំដូចជាប្រនាងអញ្ចឹងធ្វើបនសូមសងជួបតែមនុស្សប្រុសល្អកុំអោយជួបមនុស្សប្រុសសណ្ដានសັດឆ្កែមានញីគ្រប់ទឹនឹងតាមរយៈការលើកឡើងរបស់អ្នកនាងសេងសុខីម fan fan មួយចំនួនបានយល់ឃើញថានាងឌឺដងទៅកាន់នារីជើមពីព្រោះថាអតីតសង្សាររបស់នាងមានស្រីច្រើនមិន ស្ទើរនោះឡើយដោយចំណោព័រមីននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័រមីនថ្មីៗបន្ថែមទៀតសូម Subscribe នឹងឡើយ